ប្រែពណ៌មកបងដូចអមនុស្សមើលអត់ឃើញមុខឃើញតែសសបងដកអា play screen ចេញហ្នឹងហើយហ្នឹងហើយឃើញមុខមនុស្សវិញអាមុនឃើញស្មោលដូចព្រលឹងរ៉ាត់ខ្ញុំធ្លាប់ចឹងដែរពីមុនរៀនកូនសិស្សរត់ខ្ទេចដាក់กระดาษបាំងទៅវាចាំងនឹងពន្លឺទៅឃើញស្មោលមកខ្មៅនៅกระดาษសិស្សស្មានតែខ្មៅរៀនរត់ចោលខ្ទេចអញ្ចឹងមកចាប់ផ្ដើមទៅម្ដងរីកិរិយាអ្នកមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៃញយយធម៌ទាំងពួងដោយប្រប្រែងចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គបានអញ្ចឹងនៅក្នុងថ្ងៃនេះយើងតចុងសប្តាហ៍សម្រាប់ថ្នាក់កណ្ឌកសិក្សាម៉ោង12កន្លះដល់ម៉ោង2ថ្ងៃត្រង់ដល់ម៉ោង2រសៀលអញ្ចឹងមេរៀនរបស់យើងគឺសមិញចែកមេរៀនកិហេតកិហណន័យណា ចែកដោយឯកហេតុកចេតសិកម៉ែរងម៉ែលើកដៃមុនគេមកយានេះលឿនណាមានអីញោមកណារសូមនមស្ការបែមកងលោកចាស់គ្រូសូមឲ្យកណារសូមឲ្យលោកចាស់គ្រូជួយបញ្យល់ដល់បងបងកន្លែងណាដោយសារគាត់អត់សូវច្បាស់អញ្ចឹងលោកចាស់គ្រូយើសួរមកមិនស្រួលនិយាយនឹងយើអត់យល់យ៉ាងដូចម្ដេចអត់យល់ថាម៉េចសួរមកកណារលោកចាស់គ្រូគាត់អត់យល់អំពីថាអកិហេតកិហណន័យនិងកិហេតកិហណន័យគឺថាមានន័យថាបើកណារយល់ថាចិត្តសឹកដែលរាប់ហើយអាហ្នឹងអកិហេតកិហណន័យនឹងមានន័យថាចិត្តសឹករាប់ហើយមិនយកមករាប់ទៀតឧទាហរណ៍ដូចជាលោភៈចិត្តសឹកអញ្ចឹងដែលប្រកបនៅក្នុងលោភៈមូលចិត្តអញ្ចឹងលោភៈចិត្តសឹកប្រកបតែនៅក្នុងលោភៈមូលចិត្តទេវាមិនអាចកើតនៅក្នុងចិត្តណាផ្សេងទៀតអញ្ចឹងមិនអាចរាប់ទៀតបានទេអញ្ចឹងលោកចាស់កណារយល់អញ្ចឹងហើយត្រូវកណារជួយប្រាប់គាត់អញ្ចឹងតែគាត់ថាគាត់អត់សូវយល់អញ្ចឹងកណារសូមអរគុណលោកចាស់ជាឧទាហរណ៍ក្នុងនិយមន័យរបស់ពាក្យថាអកិហេតកិហណន័យហ្នឹងមានន័យរាប់ហើយរាប់ទៀតបើចេតសិកណាលោកពយល់ណាចេតសិកណាដែលយកមករាប់ហើយលោកយកមកនិយាយរហូតដល់52ចេតសិកហ្នឹងហេតុកប់ជាមួយចេតសិកហ្នឹងប្រកបមួយហេតុណាខ្លះហ្នឹងយកមកនិយាយបើទោះជាវាកើតនៅក្នុងគណៈធម្មតាចេតសិកវាមិនមែនកើតតែជាមួយនឹងចេតសិកម្ដងណាដោយសັບសិតទេវាតែងតែបដូរកន្លែងកើតឧទាហរណ៍ដូចសម្បជាតិសាធារណៈហ្នឹងពេលខ្លះវាកើតជាមួយលោភៈពេលខ្លះវាកើតជាមួយនឹងអហេតុកៈពេលខ្លះវាកើតជាមួយនឹងមហាកុសល
អញ្ចឹងបើសិនជាគេលើកចេតសិកណាមួយក្នុងបណ្ដាចេតសិកហ្នឹងលើកថាវាកើតជាមួយខណៈណាវាបានហេតុប៉ុណាអគ្គហេតគហណៈនៃហ្នឹងគឺលែងនិយាយទៀតហើយបើទោះជាខណៈផ្សេងវាមានហេតុក៏ដោយតែគេអត់យកចេតសិកមកនិយាយទៀតទេគួរនិយាយម្ដងរួចហើយព្រោះវាធ្វើការងារផ្សេងក៏ដោយអញ្ចឹងលោកអត់និយាយទេលោកយកខណៈដែលវានិយាយយកខណៈដែលវាកើតជាមួយចិត្តណាយកតែចេតសិកហ្នឹងមកនិយាយតែម្ដងហើយឧទាហរណ៍ញោមលើកមិញអញ្ចឹងឧទាហរណ៍ថាលោភៈចេតសិកណាវាកើតមួយលោភៈមូលចិត្តវាមានហេតុមួយណាអាហ្នឹងក៏បើនិយាយទៅទៀតក៏អត់មានអីនិយាយដែរយ៉ាងទៀតណាវាអត់មានអីនិយាយផងឥឡូវដែលអាចចេតសិកណាដែលអាចនិយាយតទៅទៀតបានឧទាហរណ៍នេះអហេរកៈណាអហេរកៈអហេរកៈវាមានហេតុម៉ានមានហេតុ3ណាវាមានហេតុ3គឺអកុសលហេតុតែវាមិនមែនមានហេតុ3ទាំងអស់ឯណាវាមានពេលខ្លះវាប្រកបជាមួយនឹងលោភៈវាមានហេតុ2ក៏មួយតោសៈវាមានហេតុ2ក៏មួយមោហៈវាមានហេតុ1ប៉ុន្តែគេអត់យកមកបំបែកអញ្ចឹងឲ្យបានច្រើនហេតុទេគេយកនិយាយតែម្ដងហើយនិយាយថាហេរិកៈហ្នឹងវាមានហេតុ3និយាយមួយម៉ាត់ចប់អត់យកមករាប់ទៀតអត់យកមកបំបែកទៀតទេហ្នឹងមានន័យថារាប់ហើយអត់រាប់ទៀតនិយាយហើយលែងនិយាយទៀតអញ្ចឹងណានិយាយហើយលែងនិយាយទៀតហើយនិយាយក្នុងគណៈនោះអញ្ចឹងណាដូចជាសោភណៈចេតសិក22នេះវាមានហេតុ3មានហេតុ3នេះនិយាយតែម្ដងសរុបតែតាមពិតសួរថា22នឹងសិតតែមានហេតុ3តើអត់ទេមានគណៈខ្លះមានហេតុ2មានគណៈខ្លះមានហេតុ3ដោយការជាមួយញ្ញាណប្រយុទ្ធវាមានហេតុ2ការជាមួយញ្ញាណសម្បយុទ្ធវាមានហេតុ3តែគេអត់បំបែកទេគេនិយាយសរុបថានឹងហេតុ3សរុបតែម្ដងនិសាសរុបទៅវាមានទាំង3អញ្ចឹងអត់បានចាំបាច់យកចេតសិក22នឹងយកមករាប់ម្សាទៀតទេនិយាយហើយអត់និយាយទៀតទេឈប់និយាយអានឹងហៅថាអគ្គហេតគហអ្នកនៃតានេះខ្ញុំកណាតកណាតនលោកម្ចាស់តែកសួរណាញ៉ាតញោមផ្សេងទៀតដែលអ្នកមិនតន់ហ្នឹងនឹងក៏តន់ឬអត់មើលញោមណាមិនតន់ទៀតកណាទៀនអាចយល់បានលោកម្ចាស់គ្រូអើបងប៉ានីបងប៉ានីឲ្យបងសុភ័យមិញគាត់សួរគាត់ថាអត់យល់លោកម្ចាស់ពន្យល់ហើយឥឡូវបងយល់បានអត់បងតាន់លោកម្ចាស់ពន្យល់បងអត់យល់តាន់លអ្នោកកមកកាយលោកម្ចាស់គ្រូនឹងសូមគោរពជម្រាបសួរលោកគ្រូនិងបងប្អូនញាតិធម៌កណាយល់បានហើយលោកម្ចាស់គ្រូណាអរចាកំអាយកណមាកអរប្រគុណកំអាយនៅមកគ្រូយល់នៅក្រៅគ្រូអត់យល់យល់ជារៀងរហូតនៅណាក៏យល់ដែរហើយកុំខ្លាចក្រែងចិត្តអាត្មាអីទៅទៅហើយញាតិញោមសួរស្រួលងាយអាត្មាព្យាយាមមកបញ្យល់ជាងជាងការអាត្មានិយាយខ្លួនឯងយល់តែអារម្មណ៍ខ្លួនឯងញាតិញោមមិនយល់អាត្មាអត់ដឹងតោះអញ្ចឹងបន្តកាលែងកិហេតៈនេះដល់ពេលកិហេតៈមានន័យថារាប់ទៀតរាប់ហើយរាប់ទៀត
ដែលជាអហេតុកៈចេតសិកអីមិញនៅក្នុងអគ្គហេតុកៈណានៃអត់មានទេតែដល់ពេលចូលមកគហេតុកៈណានៃមានទៅវិញមាននិយាយដោយគណៈដែលបាននិយាយសាមញ្ញចឹងគណៈប្រកបនឹងឥទ្ធិអញ្ញសមាណា12វាឆន្ទៈប្រកបក្នុងអហេតុកៈចិត្តចឹងនឹងតោះទៅទៀតចឹងចាប់ឯម្សិលមិញយើងចាប់ឯកហេតុកៈឥឡូវយើងចូលទ្វិហេតុកៈទ្វិហេតុកៈនេះមាន48ច្រើនមាន48ក្នុងនោះថ្មបែងចែកជាចំណុចកនិងចំណុចខកគឺ45ក្នុង45ហ្នឹងវាហេតុ6និងវិជាកិច្ឆា1ណាចឹងអស់7ចេតសិក7បូក45 52ប្រកបនឹងទ្វិហេតុកៈចិត្ត22ចឹងទ្វិហេតុកៈចិត្តវាមាន22យើងបានសិក្សារួចហើយ ក្នុងអកុសលចិត្ត10ហើយនៅក្នុងកាមាវិរៈសោភណៈ12ចឹងក្នុង22ហ្នឹងអញ្ញសមាណា13ឬក៏12ប្រកបនឹងលោភៈមូលចិត្តនិងតោសៈមូលចិត្តមានហេតុមានហេតុ2នឹងហេតុអីបាននិយាយពាក្យ12និង10 13និង12នេះខ្ញុំដឹងហេហេតុអីបានមានពាក្យឬ13ឬ12មានន័យថាម៉េចញោមបានធោចែកចែកគញណោមៈសនមស្ការខ្លាំងគុំលោកម្ចាស់គ្រូហេតុអីបានលោកដាក់ថាអញ្ញាសមាណាចិត្តសឹក13ឬ12ដោយសារតែ13មានបិតិនៅក្នុងនឹងតែបើ12ដកបិតិ1លោកម្ចាស់គ្រូទៀតអរគុណអោណែអញ្ចឹងណែដកបិតិនៅក្នុងគណៈនិយ័យឧបេខាហ្នឹងហើយហើយដាក់សោមនស្សអឺថែមបិតិនៅពេលដែលនិយាយពីសោមនស្សអញ្ចឹងហើយបើនិយាយពីទោសៈក៏វាអត់បិតិរហូតនឹងតែម្ដងអញ្ចឹងនៅក្នុងទីនេះខណៈដែលវាប្រកបជាមួយនឹងលោភៈមូលចិត្តវាមានហេតុ2ហ្នឹងហើយគឺលោភៈហេតុនិងមោហៈហេតុប្រកបជាមួយតោសមូលចិត្ត2មានហេតុ2គឺតោសហេតុនិងមោហៈហេតុឃើញទេអញ្ចឹងក្នុងគណៈអញ្ញសមាណាដែលកើតជាមួយចិត្ត10ដួងហ្នឹងទៅជាមានហេតុ2ហ្នឹងហើយមានហេតុ2 មានហេតុប្រកបអញ្ចឹងបាននៅក្នុងហ្នឹងលោកវាហេតុខ្លួនឯងទាំង6ទាំងអស់ហ្នឹងហើយយកចេតសិកទៅ45ទេហេតុ6ហ្នឹងអត់និយាយទាំងអស់គឺយកចេតសិកដែលប្រកបដោយហេតុហ្នឹងហើយអញ្ចឹងបើដាក់ហេតុចូលមកលែងនិយាយចេតសិកប្រកបដោយហេតុបានណាព្រោះខ្លួនឯងជាហេតុប្រកបមួយហេតុទៀតអត់បានវាឯងនឹងជាន់គ្នាណាដូច្នេះលោកយកលោកដក6នឹងចេញហើយប្រកបនេះញោមកបនេះพลิกបងមួយបាត់ហើយថែមបបតែជាប្រអត់កប
ថាកបអញ្ចឹងប្រកបនឹងញាណវប្បយុត្ត12អញ្ចឹងគណៈដែលប្រកបនឹងញាណវប្បយុត្ត12មានហេតុ2គឺលោភៈហេតុនិងអទោសៈហេតុណាគេនេះរាប់ហើយរាប់ទៀតតិចទៀតយកពពួកចិត្តសឹងទៅនិយាយទៀតរាប់បានប្រមាណគណៈទៅបង្កើតមួយចិត្តណាប្រមាណយកមកនិយាយទៀតឲ្យតែនិយាយបានអាចនិយាយទៅមុខទៀតបានឲ្យតែមានហេតុផលបកស្រាយបាននិយាយរហូតនិយាយចេះចប់ឲ្យតែមានហេតុផលត្រូវនិយាយកាត់អស់ហេតុផលចប់និយាយណែអញ្ចឹងគឺប្រកបនឹងញាណវប្បយុត្ត12អញ្ចឹងក្នុងហេតុ6ហ្នឹងមាន2ហេតុនៅក្នុងហ្នឹងអញ្ចឹងនៅក្នុងអកុសលហេតុ2នៅក្នុងកុសលហេតុមាន2ដែរឥឡូវហ្នឹងមកនិយាយអំពីចេតសិកមិញហ្នឹងបានមិនចេតសិកឯងទៅបាន13ទេអញ្ចឹងទាំងអស់45អញ្ចឹងយើងយកមកបន្តទៀតមាន3ចេតសិកទៀតគឺអហេរិកៈមួយអនាតបៈមួយទៀតអតិចៈមួយទៀតអញ្ចឹងវាឡើង16ខ្ញុំចាំរាប់តាមនឹងទៅគ្រប់45អត់ចាំរាប់តាមនឹងតែ6ទៀតវា16អើថែម3ទៀត16ប្រកបជាមួយនឹងហេតុប្រកបបានសតប្រកបនឹងលោភៈមានហេតុ2គឺលោភៈហេតុនិងមោហៈហេតុណា3នេះចិត្តសឹកទាំង3នេះកើតក្នុងអកុសលចិត្តទាំង12ចឹងប្រកបជាមួយនឹងលោភៈមានហេតុ2ប្រកបនឹងទោសៈក៏មានហេតុ2ចឹងមានហេតុ2ចុះមោហៈប្រកបបានទេថាបានអហេរិកអនត្តតឧទយៈប្រកបបានប៉ុន្តែវាមិនចូលនៅក្នុងទ្វិហេតុកចេតសិកពួកគេនិយាយចេតសិកមានហេតុ2ដល់ខណៈពេលដែលវាកើតជាមួយនឹងអហេរិកៈអជាមួយនឹងមោហៈមូលចិត្តវាមានតែហេតុមួយចឹងអត់និយាយខុសក្នុងមេរៀននិយាយពីហេតុ2ចឹងអត់ត្រូវណាចឹងកុំគិតថាអាហ្នឹងកើតមួយអីមោហៈដេតាតែមេរៀនគេនិយាយហេតុ2ចឹងកុំនិយាយតិដ្ឋិនឹងមានណាតិដ្ឋិនឹងមានណានេះមានហេតុណាមានតែហេតុម៉ានហេតុ2ដែរហេតុ2គណៈណាគណៈដែលតិដ្ឋិវាកើតជាមួយនឹងតិដ្ឋិកតសម្បយុត្តិចិត្ត4មានហេតុ2គឺលោភៈហេតុនិងមោហៈហេតុគណៈមានអ្នកអ្នកស្មាសេចូលគ្នាតាមពិតយើងត្រូវបំបែកតិដ្ឋិ4មានអ្នក4អញ្ចឹងទៅណាហ្នឹងហើយអញ្ចឹងគណៈពេលដែលមានអ្នកនឹងប្រកបជាមួយតិដ្ឋិកតវប្បយុត្តិចិត្ត4ណាមានហេតុ2ដែរគឺលោភៈហេតុនិងមោហៈហេតុមួយសម្បយុត្តមួយវប្បយុត្តតែតិដ្ឋិកតសម្បយុត្តនិងតិដ្ឋិកតវប្បយុត្តហេតុ2ដូចគ្នាចំណែកអ៊ីសាមច្ឆរិយៈកកច្ចៈនេះ3នេះមកក្រុមរបស់គេដែរខាងលើនេះសិនមកក្រុមរបស់គេក្រុមមោចតុកៈកដាលនឹងក្រុមលោទិកៈខាងក្រោមនេះក្រុមតោចតុកៈក្រុមតោចតុកៈ3នេះគឺប្រកបនឹងតោសមូលចិត្តមានហេតុ2គឺតោសហេតុនិងមោហហេតុអញ្ចឹងបានបាត់វត្តមានគាត់មួយ
នៅខាងលើនេះបាទវត្តមានរបស់មោហៈហេតុមួយលោតិកៈ3នឹងដកវត្តមានរបស់លោភៈនឹងយកមកដាក់ជាហេតុក្រុមរបស់អ៊ីសានេះដកមេគេគឺតោសៈយកមកធ្វើហេតុអស់ហើយចឹងបាត់មេអស់នៅតែកូនចៅណាមេគេធ្វើជាប្រធានអស់ហើយធ្វើជាហេតុអស់ហើយចឹងកូនចៅទៅប្រកបជាមួយធ្វើជាបរិវាររបស់ហេតុណាចឹងមានហេតុពីរតោសៈនឹងមោហៈណាមកក្រុមមកគេនឹងចឹងស្រួលស្រួលនិយាយទេស្រួលយល់ទេមកចេះនិយាយស្រួលស្រួលញោមនឹងស្រួលអត់ទេអាត្មាគេថាស្រួលបាននិយាយថាស្រួលហ្នឹងកន្លែងណាថាបាក់អាត្មាថាបាក់ឯងកន្លែងណាថាស្រួលស្រួលហើយណាតាន់បានទេញោមស្រួលអត់ហេហេតែតอนបានគេមិចនាស់ងាយស្រួលទេលោកម្ចាស់ចាស់បក្ារទោកចចាាំំឃើញហើយលោកម្ចាស់ពយល់ចេះចេះតែចាប់បានតិចតិចខ្លះហើយលោកម្ចាស់សួរពេលមិនវិញមិនដែរញ៉ាំជនហែងយល់នៅកណាជុំវិញបោកបោកហัว45នឹងដើររត់ឃើញឥឡូវកណារត់ឃើញហើយចាស់ក្រោមិញក្នុងប្រកបទ្វីហេតកៈ22នឹងមានអញ្ញសមាណាចិត្តសឹក13យក13នឹងបូកជាមួយនឹងអាកលាយហេតកៈអនុត្តបឧទ្ធចៈ3ថេនមិទ្ធៈអិសាមច្ឆរិយៈកុច្ចចៈហើយថេនមិទ្ធៈហើយនឹងសោភណចិត្តសឹក22 45កណារកឃើញយប់មិញកណាអង្គុយបូកដើររត់ឃើញឥឡូវកណាចេះហើយចាក្រោមានបាដែររយណាក្នុងសភៅមានទាំងអស់ហើយណាមានជនកឯណកាយកអា12បូកនឹង13នឹងកណាឃើញលេខម្ចាស់គ្រូដាក់អានម្ចាស់គ្រូយក12បូក13នៅបូកអត់ត្រូវ45នឹងទៅយកពីណាពីណាមកណាដល់ពេលម្ចាស់គ្រូបញ្យល់មិញបានយកកណាអរគុណម្ចាស់គ្រូនឹងអូខេតាទៅទៀតចឹងមានអ្នកសួរទេយល់បានហើយទៅអញ្ចឹងយើងមើលបន្តទៀតផ្លេចបច្ចៈមិញចិត្តសឹកមិញយើងរាប់ទៅឃើញមែនហើយមិញ10 13បូកនឹង3 16 16បូក2 18 18បូក3 21ភីមនួៅយបូកពីរតែមួយបូកពបាីនរ21មិនចាស់ប្រយោជន៍មិនភីបីបូក22 45ចាស់ក្រូវត្រូវហើយគេមានណាស់ចម្លើយនៅនឹងស្រាប់ចឹងថៃនិមិត្តពីរទៀតនេះគឺប្រកបជាមួយនឹងលោភៈមូលដែលជាសសង្ខារិកៈចិត្ត4ដួងនឹងមានហេតុប្រកបពីរគឺលោភៈនិងមោហៈតោសៈមូលចិត្តដែលជាសសង្ខារិកៈចិត្តមានហេតុប្រកបពីរដែរគឺតោសៈនិងមោហៈណាដោយសារថេរនិមិត្តនឹងវាកើតជាមួយនឹងចិត្តដែលជាសសង្ខារិកៈចិត្តស្របទៅ5ដួងក្នុងហ្នឹងណា5ដួងក្នុងហ្នឹងវាខុសគ្នាណា5ដួងក្នុងលោភៈ4មានហេតុ2ដែរតែ2មួយលោនិងមោតែណៃតោសៈសសង្ខា2ដែរប៉ុន្តែតោនិងមោ
ស្របគ្នាចឹងនិយាយបាននិយាយទៀតហើយអត់មានយកទៅនិយាយណាបានទៀតក្រៅពីចិត្ត5ដួងនឹងទេរាប់ហើយរាប់ទៀតនឹងមិនមែនចេះតែរាប់ទេណារាប់កន្លែងណាបានរាប់រាប់កន្លែងណាមិនបានអត់រាប់រាប់អត់ចេញតិចថារាប់ហើយរាប់ទៀតចុះយថានិមិត្តធាងទៅរាប់មួយហេតុកៈរាប់អត់បានទៅរាប់មួយមហាកុសលរាប់អត់បាននេះនិយាយបានតែប៉ុណ្ណឹងប៉ុណ្ណឹងហើយចូលទៅសាវនាចេតសិក22ប្រកបជាមួយនឹងញាណបព្វយោ12មានហេតុ2គឺអលោកៈហេតុនិងអតោសៈហេតុមានហេតុ2វាខុសគ្នាអំពីនៃរបស់រាប់ហើយមិនរាប់ទៀតឧទាហរណ៍សាវនា22នេះវាមានហេតុ3ដល់នៃរបស់កេហិតកេហណៈនៃមានហេតុ2ហេតុ2នេះគេនិយាយអំពីខណៈដែលវាប្រកបជាមួយនឹងញាណបព្វយុត្តគេតែជាមានហេតុ2តែបើនិយាយអំពីអកេហិតកេហណៈនៃហេតុ3វិញហើយអត់មាននិយាយទៀតអត់មានបកស្រាយទៀតទេនិយាយតែប៉ុណ្ណឹងចប់តែនេះអត់ទេមានហេតុបកស្រាយផ្សេងគ្នាណាមានហេតុ2ទេនៅពេលដែលប្រកបមួយញាណបព្វយុត្ត12ដល់វាអាចនិយាយម្យ៉ាងទៀតនៅពេលដែលវាដើរតួជាចេតសិកប្រកបជាមួយនឹងញាណសម្បយុត្តពេលទៅជាហេតុ3វិញណាមានពេលត្រូវបកស្រាយទៅមុខទៀតបាទចប់ណាប៉ុណ្ណឹងឯងចូលចំណុចខណាញោមអរងមានអីគណៈសំណមស្ការលោកចាស់គ្រូអញ្ចឹងអាសាបនៈចេតសិក22ហ្នឹងគូនេថាបាប្រកបនឹងញៀនបព្វយុត្តអាហ្នឹងដកទូហេតុ3ចេញលោកចាស់គ្រូដកលោអលោភៈហេតុអតោសៈហេតុអមោហៈហេតុអញ្ចឹងនៅសា22ហ្នឹងប្រកបនឹងញៀនបព្វយុត្តមានហេតុ2គឺអលោភៈហេតុនិងអតោសៈហេតុតែបើប្រកបជាមួយនឹងញាណសម្បយុត្តអាហ្នឹងមានហេតុ3វិញអញ្ចឹងលោកចាស់គ្រូកណាយល់អញ្ចឹងមកត្រូវខោលោកចាស់គ្រូអឺត្រូវកណាសូមអរគុណប៉ណ្ណឹងយើងដកខាងដើមហើយនឹងខាងដើមនេះគេដក6នឹងហើយស្រេចវាអត់មានកណាយល់ថាលោកចាស់គ្រូដកខាងដើមតែចំពោះបងក៏អត់យល់ក៏ឆ្ងល់ថាសាវនាចេតសិក25ឃើញតែ22បាត់3តណាអត់ដឹងថា3ហ្នឹងទៅណាទេឡើយអីកណាចង់វិទ្យាកន្លែងហ្នឹងទេលោកចាស់គ្រូកណាចង់អរគុណទេញោមរងលើយកចិត្តកូនសិស្សទៀតណាតាទៅទៀតអញ្ចឹងបន្តទៅនិយាយពីចិត្តខចិត្តសឹកដែលមានចិត្តសឹក3ដួងដែលបានអសរចេតសិក3ដែលយើងបាត់វត្តមានមិញហ្នឹងអលោភៈហេតុអតោសៈហេតុអមោហៈហេតុប្រកបនឹងចិត្ត47អញ្ចឹងចិត្ត47ហ្នឹងគឺជាញាណសម្បយុត្តនឹងឯងញាណសម្បយុត្តចិត្តហ្នឹងមាន47
ក៏មានហេតុពីរដែរប៉ុន្តែលោកដកយកតួហេតុមួយមួយមកនិយាយណាអលោភៈចេតសិកមួយមានហេតុពីរគឺអតោសហេតុនិងអមោហៈហេតុព្រោះចិត្តនេះវាកើតនឹងចិត្ត47ទាំងអស់អស់ចេតសិកនេះណាទាំង3ហ្នឹងអលោភៈចេតសិកក៏47អតោសៈក៏47អមោហៈក៏47 47ដូចគ្នាចឹង3ហ្នឹងចំនួនស្មើគ្នាតែអញ្ចឹងដកខ្លួនឯងមួយនិយាយមកមាន2ដកខ្លួនឯងនិយាយមួយមាន2ចឹងដោយអលោភៈប្រកបនឹងចិត្ត47មានអតោសៈអមោហៈក្នុងហ្នឹងឧទាហរណ៍ប្រកបជាមួយនឹងមហាកុសលដួងទី1ញាណសម្បយុត្តប្រកបជាមួយនឹងមហាកុសលដួងទី2ក៏នៅតែមានហេតុពីរដដែលហ្នឹងហើយប្រកបជាមួយនឹងដួងទី5ក្នុងមហាកុសលក៏នៅតែហេតុពីរហ្នឹងដដែលអតោសៈនិងអមោមោហៈដល់អតោសៈវិញក៏ដូចឆ្នាំឧទាហរណ៍ថាប្រកបជាមួយនឹងណាមហាកុសលដួងទី1ទី2ក៏នៅតែមានអលោភៈនិងអមោមោហៈប្រកបជាមួយហ្នឹងហេតុល្អគេចូលមួយគ្នាបានទាំងអស់ដោយថ្មបញ្ជាក់មិនសិនមិនអញ្ចឹងណាតែបើនៅក្នុងមេរៀនអកុសលអត់ទេតែតោសៈកើតលោភៈអត់អាចអតោសៈកើតមានអលោភៈនិងអមោហៈប្រកបជាមួយអត់បានទេអមោហៈបានអត់ទោលោភៈតោសៈតោសៈកើតលោភៈនិងមោហៈកើតអត់បានទេកើតបានមួយត្រឹមមោហៈហ្នឹងហើយបញ្ញាចេតសិកមានហេតុពីរដែរគឺលោអលោភៈនិងអតោសៈប៉ណ្ណឹងណាឧទាហរណ៍បញ្ញាហ្នឹងកើតជាមួយអីកើតជាមួយលោកុត្តរៈចិត្តមានព្រះនិព្វានជាអារម្មណ៍ណាវាដើរតួជាអមោហៈអញ្ចឹងហេតុប្រកបក្នុងទីហ្នឹងមានអលោភៈហេតុនិងអតោសៈហេតុចាប់ចាប់ពីហេតុអញ្ចឹងសរុបទៅអស់ហើយណាញោមអាណាទីលើកដែរញោមវ៉ាន់ធូកណាសូនមស្ការថ្វាយគំលោកម្ចាស់គ្រូអឺចេតសិក3ដែលមានអលោភៈអតោសៈអមោហៈនឹងបើសិនជាចិត្តនឹងជាញាណសម្បយុត្តដកខ្លួនឯងមួយនៅសល់តែហេតុពីរទេចុះបើសិនជាចិត្តនឹងជាញាណវិបយុត្តវិញដកខ្លួនឯងមួយនៅសល់តែហេតុមួយមែននេះលោកម្ចាស់គ្រូទៀតលោកម្ចាស់គ្រូស្ដាប់បានទេលោកម្ចាស់គ្រូដកខ្លួនឯងមួយញាណវិបយុត្តញោមសួរបវើិញសិនវិជាបយុត្តក្នុងចិត្តញៀនវិបយុត្តណាលោកម្ចាស់គ្រូដកខ្លួនឯងមួយមិសល់នមៅួយសល់ហេតុតែមួយមែនត្រូវហើយត្រូវកណាទៀនអបគុណប៉ុណ្ណឹងអាញោមបងជាងសុភាពណាខ្ញុំស្វាគមន៍ចាស់គ្រូអូកន្លែងចំណុចខហ្នឹងចិត្តសឹក3ដួងអញ្ចឹងចិត្តសឹកយើងហៅ3ដួងក៏ដែរចា៎
ណាចិត្តសឹកបីទៅលុបដួងចោលនឹងដួងបានចិត្តឯងលំចៃឃើញសភើខ្លះលោកទៅសេដែរទៅសេដួងចិត្តស័កដែរដូចជអាលូោកបានហាមថាមិនឲ្យទៅសេផងគាត់ណែយើងនិយាយទៅទៅយើងមិនសូវប្រើពាក្យដួងក្នុងចិត្តស័កទៅប៉ុណ្ណឹងតែដូចមិនបានឃើញលោកហាមទេកណាមកបីដួងមកចិត្តបីដួងយំរមើលណែអត់កណាអរគុណទៀតតោះតើទៀតតហេតុកៈចេតសិកមាន35យើងនិយាយពីចេតសិកមានហេតុ3ម្ដងអញ្ចឹងអញ្ញសមាណាចេតសិកណាមិញនៅក្នុងហេតុ2ក៏យកមកនិយាយឥឡូវហេតុ3យកមកនិយាយទៀតហ្នឹងហើយហ្នឹងហើយដែលតែរាប់ហើយរាប់ទៀតហ្នឹងអញ្ចឹងវាមានហេតុ3ហ្នឹងគឺនៅក្នុងគណៈដែលចិត្តវាប្រកបជាមួយនឹងចិត្តប្រមាណដួងបានជាហេតុ3គឺចិត្ត47ដួងណានេះប្រចាំណាំមកបញ្ជាក់មកចំណាំចិត្តសក35នេះប្រកបនឹងញាណសម្បយុត47ឬ79បានជាហេតុ3បាន ហើយការណាបញ្ញ័យហេតុ3នេះហ្នឹងហើយតែការជាមួយគ្នាព្រមគ្នាបានទាំង3ហេតុមានតែនៅក្នុងសោភណចិត្តទេអញ្ចឹងនៅក្នុងអញ្ញសមាណាចេតសិក13មានហេតុ3គឺប៉ុណ្ណឹងណាគឺញាណសម្បយុត47ហ្នឹងញាណសម្បយុត47ហ្នឹងមានចេតសិកទាំង13ហ្នឹងទាំងអស់តែទាំងអស់ហ្នឹងតាមអាចនិយាយទៅតាមសំគាល់ក៏បានដែរដោយសារវាបៃតេ1ដកទៅបៃតេបើសិនបើនិយាយឧបេក្ខាហ្នឹងហើយហើយក៏យើងអាចតាមសំគាល់ក្រៅពីបៃតេក៏អាចផ្សេងទៀតដែរឧទាហរណ៍ថានិយាយទុតិយឈានដកវិតកៈក្នុងអញ្ញសមាណាយ៉ាងទៅនិយាយតតិយឈានដកវិចារៈអញ្ចឹងណានិយាយចតតិឈានដកបៃតិហ្នឹងក៏និយាយបានណាអាចទៅតាមសំគាល់ក៏ប្រើបានដែរអញ្ចឹង13ហ្នឹងកើតជាមួយញាណសម្បយុត្តតាមសំគូចេះតែណាបានហេតុ3សោភណៈចេតសិក22ក៏មានហេតុ3ដែរគឺប្រកបមួយអលោភៈហេតុអតោសហេតុនិងអមោហៈហេតុដែល22ហ្នឹងកើតជាមួយញាណសម្បយុត្ត47ចប់អរជុនហេញឯងជើញចក្រោកលែងអាស័យ7ឬ79ហ្នឹងយើងយកពីកាមសោភណៈឡើងមកដល់លោកុត្តរៈមែនអត់ចក្រោយើងយកតែញានសម្បយុត្តទាំងអស់មែនអត់ចក្រោបាទហ្នឹងហើយមានចាំទៀតទាំងអស់ថ្នាថ្នាអរគុណជួយតាញាតិញោមមានអីសួរទៀតអីតិហេតុកៈចេតសិកមាន35អស់ហើយចឹងទៅមកសរុបមកវិញបូកសរុបហេតុឯងលោករាប់ហេតុសរុបមកឲ្យចឹងយើងសរុបមកអកុសលហេតុមាន22ដែលក្នុងនោះលោភៈមានហេតុ8
ហ្នឹងហើយលោភៈមាន8ហេតុទោសៈមាន2ហេតុអ្ហ៎ណាប្រើទោសៈហេតុ2មោហៈមាន12ហេតុមោហៈហេតុហ្នឹងមាន12រាប់មិនបានចេញ8 12 2យ៉ាងនិយាយលោភៈមាន12ហេតុតែលោភៈហេតុហ្នឹងនឹងមោហៈរាប់មិនបាន8ហេតុយល់ដឹងហ៎រាប់មិនរាប់ដហេតួុលោកម្ចាស់រាប់ដួលហើយលោកម្ចាស់គ្រូទៀននឹងឯងត្រូវទោសៈមូចិត្តពីដួងមោហៈដួងវិញលោកម្ចាស់គ្រូដបែលើមានហេតុនៅក្នុងនឹងក្នុងនេះតាមពិតយកតែហេតុមួយមកនិយាយណាហ្នឹងលោភៈហេតុមាន8ហ្នឹងយកតែហេតុមួយគឺលោភៈហេតុខ្លួនឯងហ្នឹងកើតជាមួយចិត្ត8ដួងកើតក្នុងលោភៈមូលចិត្ត8ដួងទៅជាហេតុ8មានន័យថាក្នុងមគ្គណៈកើតឡើងមានហេតុមួយហ្នឹងមគ្គណៈហ្នឹងតាមពិតមានហេតុពីរប៉ុន្តែលោករាប់បំបែកឲ្យដាច់ដោយឡែកពីគ្នា នៅក្នុងគណៈហ្នឹងក៏វាមានមោហៈហេតុក្នុងហ្នឹងប៉ុន្តែមោហៈហេតុគេនិយាយសរុបកន្លែងមោហៈហេតុ12យកតែម្ដងអញ្ចឹងកន្លែងនេះយកត្រឹមតែលោភៈខ្លួនឯងមកនិយាយអញ្ចឹងមកដួងកើតក្នុងមគ្គណៈហ្នឹងមានហេតុមួយណាគឺខ្លួនឯងណាមោលោភៈមូលចិត្តហ្នឹងវាមានហេតុប្រកបគឺលោភៈហេតុហ្នឹងតែថាខ្លួនឯងហ្នឹងគឺលោភៈហេតុនៅក្នុងលោភៈមូលចិត្តនឹងអញ្ចឹងម្ដងរហូតដល់8ដងតោសៈហេតុពីរនេះកុំច្រឡំមិនមែនហេតុតោសៈហេតុនិងមោហៈហេតុទេហេតុពីរនេះគឺតោសៈមូលចិត្ត2ដងហ្នឹងកើតម្ដងមានហេតុមួយកើតម្ដងមានតោសៈហេតុម្ដងកើតដងម្ដងដងទី2ក៏មានតោសៈហេតុហ្នឹងចំណែកមោហៈហេតុមានដល់12មានន័យថានៅក្នុងលោភៈម្ដងក៏មានមោហៈ8ដងនឹងមានមោហៈកើតទាំង8ដងក្នុងតោសៈ2ដងកើត2ដងកើត2ដងហ្នឹងម្ដងក៏មានមោហៈម្ដងម្ដងទៀតក៏មានមោហៈទៀតហ្នឹងហើយចំណែកមោហៈមូលចិត្ត2ដងតាមពិតមានតែហេតុមួយទេមោហៈនោះមោហៈមូលចិត្តនោះតែកើតម្ដងមានមោហៈហេតុម្ដងកើតម្ដងមានមោហៈហេតុម្ដង2ដងហ្នឹងណាយ៉ាងបានសរុបទៅមោហៈនឹងវាកើតជាមួយនឹងអកុសលចិត្តទាំង12ដួងយ៉ាងបានខ្លួនវាទៅបាន12ណាលោកម្ចាស់គ្រូកណាសមកាសមើលកណាកណាកត់ចំណាំខ្លួនឯងដើម្បីកុំឲ្យច្រឡំកណាដាក់លោភៈហេតុ1គុណនឹង8ដួងទោសៈហេតុ1គុណនឹង2ដួងមោហៈហេតុ1គុណនឹង12ដួងអញ្ចឹងទៅស្មានកុំឲ្យច្រឡំលោកម្ចាស់គ្រូយកហេតុ1គុណនឹងដួងនៃចិត្តទៅបានអត់ច្រឡំកណាអរគុណបាទអញ្ចឹងក៏បានបើយើងចង់ដកក៏បានចង់ដកមកថាអានេះយើងចង់និយាយ8ពីរដង16ណាយើងចង់និយាយ16លទ្ធផលគឺស្មើគ្នាអត់អញ្ចឹងបើយើងសរុបមក22អ่ะ8 8បូកនឹង2 10 10បូក12 22
តែបើយើងចង់និយាយថានេះ16ណាចង់និយាយថានេះមាន4អានេះមាន2លទ្ធផលស្មើ22ដូចគ្នាមានន័យថាក្នុងលោភៈហេតុវាមានណាវាមានហេតុពីរវាមានលោភៈហេតុហ្នឹងមោហៈហេតុអញ្ចឹងក្នុង8ដួងហ្នឹងលោភៈ8មោហៈ8ទោសៈមានទោសៈហេតុនិងមោហៈហេតុអញ្ចឹងក្នុងម្ដងមាន2ទី2ដង4ចំណែកមោហៈនេះម្ដងមានតែហេតុ1អញ្ចឹង2ម្ដង2ក្នុង2ដួងហ្នឹងកើតបានតែ1គិតចឹងបានដូចគ្នាចេញលទ្ធផល22ដូចគ្នាតើនេះញោមតើលោកម្ចាស់គ្រូក៏ត្រូវដែរអញ្ចឹងនឹងកាត់មួយណាក៏បានឲ្យចេញចម្លើយស្មើគ្នាទៅចេញអីផ្សេងពីហ្នឹងខោចាស់គ្រូអាលោកភៈ8មិញយកម្ដងគុណ2ក៏បានដែរចាស់គ្រូអត់ទេអញ្ចឹងណាណាអញ្ចឹងគុណលោកភៈនិងមោហយៈកហ្នឹ2ងគុណ8អានត្រូវណាពីគុណ82មោ19ហៈហើយទៅនឹងលោកតែហម្េដតួុងពវាីមានពីរចាស់ក្រមម្ដួងមានពីរអញ្ចឹងក៏16ដែរណាណាថាអញ្ចឹងចាស់ក្រដប់16មកផនេៃះចឹងផៃពីអានេះច្រើនតតិចើដល់តែ100កុសលហេតុមានដល់តែ107ណាចឹងក្នុង107ហ្នឹងយើងឃើញអលោភៈហេតុ37អតោសៈហេតុ37អមោហៈហេតុ33មកញោមណាអាចរាប់បាន37អីខ្លះ64 107ញោមលុយលៀង38គណៈគុំស្វាយគុំម្ចាស់លោកគ្រូនិងធម្មញាទាំងអស់កុសលហេតុមាន107គឺនៅក្នុងមហាកុសលមាន8មហាកតកុសលមាន9លោកតរៈកុសលមាន20ឃើញ37អលោភៈហេតុហើយដល់ពេលអតោសាហេតុដូចគ្នាគុំម្ចាស់រកដូចគ្នានៅក្នុងមហាកុសល8មហាលោកមហាកតកុសល9លោកតរៈកុសល20ហើយអលោកអមោហៈហេតុហ្នឹងមាន33ដកវាញៀនបប្រយុទ្ធចាញ់បួនដួងកូនម្ចាស់បាញ់កុំញៀនកូនម្ចាស់នឹងយ៉ាងយោសកាយណាហ្នឹងហើយរាប់ត្រូវណាអញ្ចឹងនៅក្នុងកុសលហេតុយើងរាប់តែកុសលធម្មតាកុសលមាន37ដួងហ្នឹងយើងរាប់តែពុស្ដាណាកុសលសង្ខេបមាន21អញ្ចឹងដើម្បីចេញកុសលហេតុហ្នឹងគឺយើងរាប់កុសលចិត្តនិងវិប្រកុសលចិត្តវាមានកុសលហេតុកុសលហេតុហ្នឹងវាប្រកបជាមួយកុសលចិត្ត21ឬក៏37អញ្ចឹងលោករាប់នេះរាប់ដោយពុស្ដាណាតែមានចំនួន283ហ្នឹងរាប់ដោយពុស្ដារាប់ចំនួនហេតុដែលប្រកបក្នុងចិត្តពុស្ដាណែអញ្ចឹងអលោភៈហេតុហ្នឹងក្នុងមហាកុសលក៏មានទាំង8ដួងដោយលោភៈចេតសិកដែលកើតជាមួយនឹងលោភៈមូលចិត្ត8ដួងអញ្ចឹងម្ដងម្ដងហ្នឹងបាន8ទៅ
អញ្ចឹងបានបនយើងធ្វើនឹងវាច្រើនពេលដែលប្រកបក្នុងចិត្តម្ដងមានហេតុដល់តែ3មានលោភៈទោសៈមោហៈហើយមហាកុសលយើងមិនមែនតែម្ដងណាមានដល់8ដួងអាកណៈចិត្តនឹងវាច្រើនហើយហើយវាមានហេតុដែលប្រកបជាមួយនឹងវាមានហេតុច្រើនក្នុងនឹងទៀតដែលធ្វើឲ្យចិត្តរបស់យើងនឹងមានកម្លាំងហើយចិត្តដែលប្រកបដោយហេតុនេះយើងរៀនអំពីហេតុនេះនៅក្នុងមេរៀនបោឆែទី7ណាយើងទៅរៀនដល់បោឆែទី7 រៀនអំពីអធិបតីធម៌អធិបតីធម៌ហ្នឹងលោកយកមេរៀនហេតុទៅនិយាយលោកហៅថាសាធិបតិយវ័នចិត្តដែលមានកម្លាំងដែលទូជាអធិបតីគឺលុះត្រាតែចិត្តណាដែលជាជីវ័នចិត្តហើយជាចិត្តដែលប្រកបដោយហេតុ2ឡើងទៅសាធិបតិយវ័នហ្នឹងហាក្នុងជីវ័ន55ហ្នឹងណាធម្មតាជីវ័នចិត្តវាមាន55ប៉ុន្តែដើរតួជាជីវ័នមានតែ52ទេ52ទេហ្នឹងហើយបាត់ជីវ័ន3ទៀតទៅណាណា3ហ្នឹងគឺ52នោះហៅថាសាធិបតិជីវ័នសាធិសាធិបតិបតិជីវ័នសេចាំអសរមើលឃើញតែមើលញោមសេចាំតណាដែលកុំឲ្យមានអសរបាត់បីមោហៈមួយមោហៈពីរដួងហសេតបាន້ອຍមែនលោកចាស់ព្រំណាងឯណានេះលោកចេះតែបានឃើញណាអញ្ចឹងយើងដកមកយើងដកដកមោហៈមោហៈពីរហើយនឹងអីទៀតជាហសេមួយហសេតុហសេតុបានមួយទៀតទៅកាត់ទៅយ៉ាង3ហ្នឹងយ៉ាង52ដក3ដល់55ដក3ស្មើ52ទៅឲ្យឈ្មោះថាសាធិបតិយវ័នក្នុងយវ័ន55ហ្នឹងជាងក្នុងយវ័ន55ដួងហ្នឹងគឺទ្វិហេតុកៈយវ័ន18ទេហេតុកៈយវ័ន34ទ្វី18តេ34អញ្ចឹងទៅជាជីវ័ន52អញ្ចឹងចង់និយាយថាយើងរៀនអំពីហេតុនេះវាមានឧបការៈទៅដល់ការរៀនបោឆែតលើលើហ្នឹងមានការរាប់ឡើងរាប់ជីវ័នដែលតួដើរតួជាអធិបតីធម៌ដែលអាចជាធំក្នុងការដឹកនាំសម្បយុត្តធម៌ហ្នឹងលុះត្រាតែជីវចិត្តហ្នឹងជាជីវ័នចិត្តហើយវាមានហេតុប្រកបច្រើនកាលណាហេតុប្រកបច្រើនចិត្តនោះវាមានកម្លាំងសូម្បីតែហេតុមួយក៏អត់មានកម្លាំងដែរក្នុងមោហៈហើយរហូតដល់អត់ហេតុនៅក្នុងហសិតោបារិយចិត្តហ្នឹងក៏អត់មានកម្លាំងដែរតួជាអធិបតីក្នុងការ
ញ្ញសម្បយុត្តធម៌ដតីប្រកបជាមួយខ្លួនហ្នឹងឲ្យជាធំបានហ្នឹងហើយអញ្ចឹងវាត្រូវការចិត្តមានហេតុ2និងហេតុ3ទើបមានកម្លាំងណាក្នុងការបំពេញកុសលក្តីឬក៏ក្នុងការធ្វើកម្មជាអកុសលក្តីអញ្ចឹងដែលយើងចេះរាប់មកហ្នឹងណាគឺក្នុងណាដូចតែនៅក្នុងមហាកុសលចិត្ត8ដួងហ្នឹងវាមានទ្វេហេតុកជីវ័ន4តេហេតុកជីវ័ន4មហាកត9វាមានតេហេតុកជីវ័នកុសលហ្នឹងវាជីវ័នធ្វើជីវ័នកិច្ចហ្នឹងវិញថាបដីវិញវាមហាកត9នេះដើរតួជាតេហេតុកជីវ័នរហូតដល់លោកុត្តរៈក៏ជាតេហេតុកជីវ័នដែរហើយវាមានកម្លាំងក្នុងការប្រហាបង់នៅកិលេសមានបញ្ញាជីវ័ននឹងដើរតួជាអធិបតីអញ្ចឹងអាលោភៈសរុបមកវិញថ្ងៃគាត់បែកបន្តិចត្រង់ចង់ត្រង់ថាមេរៀនយើងនឹងវាមានមេរៀនទៅមុខទៀតដែលឧបការៈពីការសិក្សាហេតុហ្នឹងណាហើយទៅសិក្សាមហាបឋានទៀតទៅទៅយល់ពីណាយល់ពីមេរៀនហេតុនេះទៀតទៅរៀនហេតុតបចាប់ហេតុតបច្ច័យហ្នឹងក៏ងាយយល់ទៀតហើយទៅរៀនធម្មសង្កណីក៏មានរឿងហេតុនឹងទៅនិយាយទៀតមានតកតងនៅក្នុងមេរៀនហេតុយកទៅនិយាយដែរតកតងនឹងពុទ្ធកមេតិកាឬក៏បងសម្ដែងមគ្គីរមណាធម្មាមគ្គហេតុការធម្មាណាមគ្គីរមណាធម្មាមគ្គហេតុការធម្មាណានឹងក៏និយាយពីតកតងនឹងខែតនឹងទៀតមគ្គហេតុការជាង37នេះ37ណាអតោសាហេតុក៏37បូកនឹងអមោហេតុដែលយើងបានលើកមកនឹងធម្មតាមាន37ឯជាកុសលប៉ុន្តែញាណវប្រយោជន៍ដក4ចេញនៅសល់33ត្រាប់ទៅ107ដោយបរិបូរចាំតាញោមណាមតាន់យល់ញោមជន់ហេងមិនលើដៃចក្រអា33វាដួងវប្រយោជន៍ក្នុងមហាកុសលមែនអត់ចក្របាទណាថាចាអ្នកអរគុណចក្រទៀតចូលនៅក្នុងមហាវិបាកនៅក្នុងមហាវិបាកមហាវិបាកកហេតវិបាកកហេតមាន107ដូចគ្នាអាលោភៈក៏37អតោសៈក៏37អមោហៈក៏33ដែរអញ្ចឹងទំនងរាប់ដូចគ្នាណាហេតខ្ញុំជន់ហេងរាប់វិបាក37រាប់មិនវិបាក37អកុសលវិបាក7អហេតុកៈវិបាក8ហើយនឹងមហាវិបាក8អញ្ចឹងក្រោរាប់ដល់52ដែរអត់នេះរាប់វិចេញ37ខ្ញុំរាប់មិនលើសហើយ
8 15 15 + 8ចំហេរាប់ខ ாய் រាប់ដល់ទៀតខោចក្រមបងអានេះនៅក្នុងសោភណចិត្តអ่ะគណចឹងៈយជកួយមហាវិបាក8គណចៈក្រជួយអូនឈុនហេងលោកម្មចាហស់ាគ្រវិូបាក8មហកតៈមហកតៈ9 9និង8 10ផលលោកក៏ត្រហើយនិងូវមគ្គចិត្ត16ទៀតចក្រោ20ហើយក៏មគ្គចិត្ត16អរផលផលចិត្ត16ទៀតចក្រោមគ្គរ20 16ផល20អូនហេង2020អូនហេងចាំត្រូវអូនហេង20អូនហេងមក20ដល់52ស្មើ30ហើយនឹងរកក្នុងថ្នាក់ឲ្យម្បែងមានអ្នកជួយ5ទៅរកផ្ទះម្នាក់អញអត់មានអ្នកជួយទេអាណាបូមអ្នកឯងឡើងចង់យកមិញឡើងបែកញើសក្បាលលេបថ្នាំដូលីប្រានអស់មួយហើយចាស់ខ្លះនឹងឯងហិង3តែនឹងមហាវិបាក8ញោមមិញទៅរកហេតុកៈរកអត្រូវឯណាពេលយើងនិយាយពីហេតុ3ហ្នឹងជារាប់តែអលោភៈហេតុអតោសហេតុអមោហៈហេតុតបហេតុកៈមានហេតុណាចិត្តអត់ហេតុប៉ុណ្ណឹងហើយចក្រមហាវិបាក8មហាកតៈ9ហើយនឹងលោកុត្តរៈ20 sample លោកតរៈ20ហ្នឹងរាប់គេខ្ញុំយកណែយកផលចក្រមថាផលជាវិបាកអីចក្រមត្រូវហើយផលចិត្ត20ណាតាមពេលហ្នឹងឯងអមោហៈក៏ដូចគ្នាចំណែកអញ្ចឹងបើយើងមើលចំនួនហ្នឹង107ដូចគ្នានៅក្នុងកុសលនិងវិបាកចំណែកកិរិយាមានត្រឹមតែ47ប៉ុណ្ណោះក្នុងនោះគឺអហេតុកៈ17អតោសៈ17អមោហៈ13ជើញោមរងជឿរាប់17និង13តិចមើលកណ្ដាលលោកចាស់គ្រូអលោភៈហេតុ17ហ្នឹងមាននៅក្នុងមហាកិរិយា8ហើយនឹងមហាកតកិរិយា9លោកចាស់គ្រូជា13ហ្នឹងមហរាមហេតុអតោសៈហេតុអរេអតមោោហអៈមោហៈហេតុអមោហៈហេតុ13 13កណ្ដាលដូចអត់4 + 9ចាស់យោញៀនយោញៀនសัพយោដល់ហ្មងមើលទៅ9សัพអមោហៈញៀនមានមាន4 + ជាមួយនឹងតកតៈ9នៅក្នុងមហាកសលយោទៅញៀនសัพយោ4ដមួាងនសម្បយុទ្ធ4ដួងហើយនឹងមហនេាះសកម្រាប់ត4ដួងមហាកតៈ9ចាមហាកត9 9សំចាគ្រូ13អាអ្នកបេងមហាកតៈមិញយកជាកសលដែរមែនអើអត់ទេអូនហើយអូនកិរិយាកិរិយាអូនកិរិយាកិរិយាគេសួរកិរិយាចាត្រូវហើយចឹង13ខយកឃើញណាចកសលបាយឃើញតអស់ហ្នឹងអូលោកកតរៈអត់មានកិរិយាណាមានតមានតែរូបបាអរូបបាហើយនឹងមហាមហាកសលដួងវបយុទ្ធ4ដួងមហាកិរិយាអមហាកតៈមហាកតៈ
កិរិយាយាចិត្តបុត្រដួងពំពោះដួងបើនេះចឹងហយើងើរយាប់ចាស់ត្រឹម17 14ទៅចឹងនេះណាដកញៀនណាបើប្រយុទ្ធទៅគិតលើកលោកម្ចាស់គ្រូក៏ស្រួលមកដកអ្វីយើងបបុើកយដកកបុកយកលោកម្ចាស់គ្រូដកអ្វីបំបោកលោតិចដកខ្លះនឹងចឹងគ្រប់ឯង47ចឹង17 2ដងបូកនឹង13ស្មើ47តិចជាងគេដោយសារមាននៅំក្នុងកិរិយាវាអត់មានលោកុត្តរៈអត់មានក្នុងលោកុត្តរៈតិចតោះទៅមុខទៀតសរុបហើយនេះសរុបចប់ហើយនេះ789ដោយហេតុនឹងมันមានហេតុចឹងចិត្តដែលมันមានហេតុមាន18ចិត្តដែលមានហេតុមានហេតុ1មាន2ចិត្តដែលមានហេតុ2 2ចិត្តដែលមានហេតុ3មាន47នឹងក្តោបរួមនៅក្នុងចិត្តមានហេតុនឹងអហេតុអោះហ្នឹងហើយអហេតុនឹងហេតុនឹងมันមានហេតុចប់ចាប់ហេតុសង្ឃៈញោមមានអីឆ្ងល់មើលមើលបាទមេរៀនមើលកន្លែងហេតុនឹងឡើងវិញតើណាមិនតាន់ច្បាស់ជើអាចនៅហ្នឹងមានសន្ទនាគ្នាតើណាដែលទៅចែកគ្នាមកដាច់អីតើណាសួរបាទអត់សួរទេមកសួរញោមវិញឡើយមើលហើយនៅសាក់ពេលកន្លះម៉ោងតិចទៀតអាចបិទសៀវអភៅនុឆ្នាំហេតុតែសមត្ថភាពញោមអាចបិទសៀវភៅឆ្លើយតែប្រឡងលោកក្រោយបើសិនជានេះស្រួលដែរប្រឡងមិនទៅសេទេមិនខ្វិចទេប្រឡងចឹងទៅជាមួយអាត្មាហៅតមាត់ចឹងវាស្រួលជាងអញោនឹងធ្លាក់ទៀតណាស្រួលអញ្ជចឹាងងចាស់គ្រូបានប្រកាសលោកចាស់គ្រូគណៈអតីតនឹងធ្លាក់ហ្មងលោកគ្រូរតនៈដាក់ប្រឡងចុះលោកគ្រូលោកចាស់ដាក់មកសំណួរយើងមកទុកពេល3នាទី5នាទីយ៉ាងទៅឆ្លើយទាំងអស់ចប់មកសំណួរចូលសំណួរទៀតទឹកអស់គ្នាលោកម្ចាស់គ្រូសុបទល់មាត់ខ្លាចតភ័យអភ័យអភ្លេចបាត់អលិញលោកម្ចាស់គ្រូអេទេកត់មិនខងតែអស់កត់មិនខងទៅទៅនឹងបានបានអត់ទេចាក់គ្រូកណាកណាសុំមិនទៅកណានោះអត់ស្គាល់ច្បាស់អាអមោហៈហេតុហ្នឹងអឺយក17ដក4ដក4ហ្នឹងអរូបាវចរកិរិយា4យ៉ាងលំចាក់គ្រូកណានោះអត់ស្គាល់ក្រៃអុយពេជ្រវៈក្រៃហ្នឹងច្បាស់មហាកិរិយាមកមានបញ្ញត្តិមហាមាននៅជាមួយនឹងវិបយុទ្ធណាបងដកវិបយុទ្ធចាញ់4ហេតុទាំងអស់ហ្នឹងបងសំបយុទ្ធមានហេតុ3ជាមួយនឹងដក4នៅក្នុងពេលនេះវិបយុទ្ធនឹងដក4ក្នុងចិត្តមហាកិរិយាមហាចិត្តមហាកិរិយាវិបយុទ្ធ4ដួងវិបយុទ្ធ4ដួងចាញ់
សមអរគុណបងបងចង់វាក់កន្លែងណាមកមើលប្រឡងសួរតមកបានច្បាស់ណាយើងដាក់សំណួរបើបនៅាត្រកង់ចាំជាងគេចេតសឹកលោកម្ចាស់គ្រូដូចត្រូវការសំណួរច្រពិើបនាកដែរចាំតិចរៀបចំមកសង្ខៈ20សំណួរទៅ6សង្ខៈវា120សំណួរអញ្ចឹងអ្នកច្សរួើរនហណាើស់យឆ្លើយហើយចេញពីបន្ទប់ឆ្លើយហើយចេញពីបន្ទប់នេះកត់តន់ផ្លែអស់ពីខ្លួនលោកយ៉ាងកត់តន់ផ្លែគេថាតើថាសរសេរនោះមានពេកគិតសួរតមកអត់មានពេកគិតគណៈលោកម្ចាស់គ្រូសួរចូលមកគណៈលោកម្ចាស់គ្រូហៅមកហ្នឹងផ្លេចបាត់អស់បាត់អីពេកគណៈគិតថាអញ្ចឹងបានលោកម្ចាស់គ្រូបើឃើញមានពេលគិតដល់ពេលលោកម្ចាស់គ្រូសួរភ័យអស់ភ័យអស់បាត់អស់លេងនឹកឃើញសម្បីសងាយដល់ពេលពងរៀនតែលោកម្ចាស់គ្រូហៅឡើងឡើងញ័រខ្លួនមកប៉ាប់ផ្លេចអស់មានអីអត់មានអអអអត់ត់មានអទេមានតែភ័យនឹងឯងភ័យនឹងអភ័យអបដហើយហើយហេតុណា283ចុះមួយផ្សេងផ្សេងទៀតអើយកើតមកជាមនុស្សពិបាកអ่ะឥឡូវខ្ញុំមិនថោមានអីសួរអីលើកដៃជាប់អីអត់អត់ទេលោកម្ចាស់គ្រូកណាសុំកមាទោសកណាលើកដៃអត់បានដាក់វិញខ្ញុំជន់លៀងជើងកណាអឺនិមសការហើយអង្គលោកម្ចាស់គ្រូថយមកក្រោយកណាយកត្រង់អឺតិហេតុកៈចេតសិកហ្នឹងមាន48 35តាអាហ្នឹងកណាយល់លេហើយមួយទៀតនៅកន្លែងអឺវាហេតុហ្នឹងខ្លាយល់លេហេតុ6ប៉ុន្តែអាវិជិកឆាមួយហ្នឹងក៏វាចាញ់ដែរលោកម្ចាស់គ្រូកណាយល់អូខេមិញខ្ញុំសួរកន្លែងតេហេតទេណាតេហេតទៅណានេះ35នេះមែនពីអញ្ចឹងដល់សាប់បាយពីអីអឺហើយហេតុកកចិត្តសឹកលោកម្ចាស់គ្រូតាមបាយ38ហ្នឹងមកពីហេតុកន្លែងណាមូលហេតុអីតណយល់អត់ទេមិនទៅឆានថ្នាក់មកអត់អីវាចេកឆាចៃមួយហ្នឹងលោកម្ចាស់គ្រូហើយខ្ញុំអឺវាហេតុ6កណាយល់ហើយវាចេកឆាមួយហ្នឹងចេកឆាហេតុតែមួយហ្នឹងបងមានហេតុតែមួយអត់ហេតុពីរផងនេះនេះវិជ័យកឆហាេនេតះុកមេចរេៀនតនៅសក្ិនុកងនេះនេះកន្លែងលេខ2នេះវិជ័យកឆាមានហេតុមួយមិនចឹងហ៎មោហៈហេតុកណាហ៊ានហើយតែនិយាយហេតុពីរមានត្រូវនិយាយអីគាត់ទៀតព្រោះគាត់និយាយនឹងហេតុមួយរួចហើយហើយគាត់បានតែហេតុមួយកណាលោកម្ចាស់ណាយល់បើប្រកិតអហើយសំណួរខ្ញុំមិញហ្នឹងមិញហ្នឹងសំណួរមិញលោកម្ចាស់គ្រូអត់ទាន់កណាអត់ទាន់ស្ដាប់បានតិហេតុកចិត្តសឹកមាន48ហ្នឹងមកពីណាម្ចាស់
ចាស់ហគ្រេតូុម្ល៉េះនេះធ្វើហេតុទេមែនតេណាតេមាន35តាខ្ញុំច្រឡំដឹងអីនេះតេហេតុមាន35ធ្វើហេតុ30គាត់សួរត្រូវហើយចាស់គ្រូគាត់សួរត្រូវហើយទ្វេហេតុទាំងអស់មានចិត្តទៅសិក្សា48 48ហ្នឹងចែកជា2ក1ខ1កហ្នឹងមាន45ខមាន3អ្ហ៎ចាស់គ្រូមិន48គាត់ចង់សួរថាអ48បានពីណាហ្នឹងចេតសិក្សា2ទេលោកហេតុ6ហើយវាចេតវិជ្ជា1ហ្នឹងសល់48អានត្រូវដែរលោកចាស់គ្រូកណាគិតអញ្ចឹងត្រូវហើយត្រូវហើយមិញស្មានមើលអត់តាន់ហ្នឹងហើយ48មកពី45នឹងកនឹងលេខហ្នឹង3ក្នុងខហ្នឹងនេះមកពីម្ចាស់ក្រុមអសលេខកនឹងទួយគណៈមើលយប់មិញក៏ហលាំងលេតណាស់តែក្នុងដាក់កម្ចាស់ក្រុមចូលក្នុងពេកតែវាតលាក់លោកម្ចាស់តលាក់លោកម្ចាស់សំសួរពេកអដែលថា48ហ្នឹង48ហ្នឹងមានអលោភៈអទោសៈនិងអមោហៈអត់បាន48ទេលោកម្ចាស់នេះ48ខ្ញុំនឹងហើយអ្នកមីងចង់ដឹង48នឹងមានអីខ្លះចឹងណាបាទវា6នេះវា7នេះអត់ត្រូវទេបើថា48នឹងដល់ហើយបាននេះ8ចេញណា145បងអ្នកមីងជួនយើងខ្ញុំស្គាល់នឹងដែរចឹងដឹងហើយថា48នឹងគឺអាបើទៀតនឹងឯងបូកជាមួយនឹងអាសោភណៈហេតុ3ហ្នឹងបាន48អញ្ចឹងគេដកចេញហើយអញ្ចឹងនៅសល់45ហ្នឹងហើយហ្នឹងមិញអាត្មាយកសំណួរញោមញោមជនលីងអត់ច្បាស់មិញហ្នឹងត្រូវហើយណាហ្នឹងចាគួរតែឆ្ងល់ហ្នឹងហើយព្រោះនៅក្នុងនេះ45ហើយ45ហ្នឹងវាហេតុ6នឹងវិចិកិច្ឆាវាអស់7ហ្នឹងហើយបាន48មកវិញណាបើវាទៅអស់7ចេតសិកបាត់ហើយណាលោកចាស់ហ្នឹងតាមពិតទៅប៉ុន្តែកន្លែងនេះបើសិនជាយើងអត់ដាក់វា6ទេវានឹងលោកនិយាយហ្នឹងគឺចែក48វាមានន័យ2ន័យកវាមានមវៈអញ្ចឹងវាត្រូវនិយាយតែចេតសិក45អញ្ចឹងក្នុង45ហ្នឹងអត់និយាយរឿងចេតសិក7ទៀតអត់មាននិយាយក្នុងពាក្យប៉ុននឹង45ហ្នឹងទេអញ្ចឹងมันត្រូវដកមវៈហើយដល់នៅក្នុងមវៈទៀតកន្លែងចំណុចខគឺយកតែ3ឯងក្នុងបណ្ដាចេតសិកទាំងអស់យកតែចេតសិក3ចឹងអា3មិញហ្នឹងដកពី3នៅក្នុងវាវងកញ្ចក់6មិញហ្នឹងយក3ហ្នឹងមកនិយាយក្នុងន័យខវិញចឹងបានបញ្ចូលទៅបានទៅជា48វិញកណាលោកចាស់ហ្នឹងគាត់យ៉ាងណាគាត់គិតមកមកណាយកលេងមកតើតាញោមតាលោកចាស់គ្រូសុំត្រឡប់តកន្លែងអាកិតកិហណីគេហេតុគេលឿនមិនគ្រូគេណាមិនសាអាកន្លែងរបស់ទីហេតុកចិត្តសិទ្ធមាន13នេះអាអាក្រោយទៅលំនេះអាកិហេតុឯងអាកិនេះណែមិនដែរមុនដាក់អត់លើនោះចាមិន
លឺអត់គ្រូលឺណែលើវិញកន្លែងលេខ1លំចឹងគ្រូអហេតុកៈអហេតុកៈចេតសិកអានឹងមានន័យថាវាអត់មានចេតសិកដែលជាហេតុប្រកបវិញគ្រូណាគឺណាចេតសិកមិនមានហេតុប្រមួយនឹងប្រកបចេតសិកណាដែលកើតឡើងមិនមានហេតុប្រកបមានឬអត់ចឹងសួរចឹងវាអត់មានអត់មានចេតសិកណាដែលអត់មានហេតុប្រកបតើអ្នកនឹងយ៉ាងចំណែកវាតើបែអានទៅវាមានមិនពីរដងអញ្ចឹងដូចចាំមិនចង់សូវយល់ទៅចេតសិកมันមានប្រកបมันមានណាវាពាក្យថាអហេតុកៈមានន័យថាវាអត់ហេតុប្រកបមិនចឹងហ្នឹងហើយហើយចំណែកវាមានពីរវាមានពីរអហេតុកៈវាមានអហេតុកៈចិត្តនិងអហេតុកៈចេតសិកហ្នឹងហើយអហេតុកៈចិត្តមានចិត្តអត់មានហេតុប្រកបឥឡូវនេះអហេតុកៈចេតសិកចេតសិកតែអត់មានហេតុប្រកបអរណដូចស្នាណណាដល់អហេតុកៈដូចថាអេកហេតុកៈចេតសិកមានចេតសិកដែលមានហេតុប្រកបមួយអញ្ចឹងមានន័យថាយកចេតសិកហ្នឹងដែលមានហេតុមួយប្រកបជាមួយនឹងចេតសិកហ្នឹងមានតែចេតសិកនិងចេតសិកចេតសិកប្រកបនឹងចេតសិកប៉ុន្តែចេតសិកដែលប្រកបនឹងចេតសិកហ្នឹងយកតែចេតសិកណាដែលជាតួហេតុដែលប្រកបជាមួយនឹងចេតសិកនោះហើយការយកមកប្រកបនោះអាចយកខ្លួនឯងជាហេតុប្រកបក៏មានអាចយកចេតសិកណាដែលមិនជាតួហេតុហើយមានហេតុអតីតមកប្រកបជាមួយនឹងខ្លួនក៏បានចឹងគណៈកណ្ណាដូចទៅហៅវិជ្ជាកិច្ឆាចេតសិកចឹងខ្លួនឯងមិនបានជាហេតុទេប៉ុន្តែចេតសិកខ្លួនឯងនឹងមានចេតសិកដតីដែលទៅតួហេតុប្រកបជាមួយនឹងខ្លួនណាលោភៈចេតសិកវាដើរតួជាហេតុហើយនៅពេលដែលវាកើតក៏មានហេតុដតីក្រៅពីហេតុរបស់ខ្លួននឹងមកប្រកបជាមួយនឹងខ្លួនដែរប៉ុណ្ណឹងតាឥឡូវញោមតទៀតញោមប៊ុនណាណាអរគុណចំណាទានដល់ពីហេតុតមួយណាអាហ្នឹងបើយើងវាហេតុ6ចេញទៅមានន័យថាវាអត់មានហេតុប្រកបទេអូវាហេតុ6ហ្នឹងវាហេតុ6អត់មានហេតុប្រកបទេខ្ញុំស្ដាប់ម្ដងទៀតខ្ញុំចង់សួរម្ដងទៀតថាម៉េចវាហេតុ6អត់មានហេតុប្រកបវិហេតុកៈចេតសិកតែ3ហ្នឹងបើយើងមើលទៅវានៅចេតសិកតែ5ហ្នឹងហើយបើយើងវាហេតុ6ចេញទៅអញ្ចឹងចេតសិកដែល45ហ្នឹងវាអត់មានចេតនាក៏មកទៀតខ្ញុំនិយាយអញ្ចឹងបើយើងវាហេតុ6ឆ្ងាយទៅនឹងអឺនៅក្នុងនេះគឺលោកវាហេតុទាំង6ចេញហ្នឹងហើយវាហេតុទាំង6ចេញអត់មានហេតុនៅក្នុងចេតសិក45ហ្នឹងទេប៉ុន្តែលោកនិយាយនៅក្នុងគណៈចេតសិក45ហ្នឹងហ្នឹងហើយនៅពេលដែលវាប្រកបទៅជាមួយនឹងចិត្តណាយកហេតុ
ទាំង6ហ្នឹងឯងយកមកប្រកបជាមួយនឹងខ្លួនវិញហើយនៅក្នុងវត្តមាននៃចេតសិក45ហ្នឹងវាអត់មានហេតុ6ទេគេចង់និយាយថាអត់យកចេតសិកដែលទទួលហេតុហើយយកហេតុប្រកបទេវាខុសពីមេរៀនមុនមុនណាមេរៀនមុនមុនវាមានហេតុប្រកបមានន័យថាចេតសិកនិងចេតសិកហ្នឹងវាមានហេតុប្រកបយកហេតុទៅប្រកបនឹងហេតុខ្លួនវាក៏បានតែក្នុងទីនេះគេអត់យកហេតុ6ដែលជាចេតសិកហ្នឹងយកមកនិយាយថាវាមានហេតុប្រកបឬអត់ទេក្នុងចំណុចកដោយចំណុចខបានគេនិយាយយកចេតសិកដែលទទួលហេតុហើយប្រកបនឹងហេតុវិញហេតុនឹងហេតុប្រកបគ្នាដល់កន្លែងចេតសិក45នេះអត់ទេដកចេតសិកដែលទទួលហេតុមកមកនិយាយមកនិយាយចេតសិកដែលអត់ហេតុប៉ុន្តែមានហេតុប្រកបនឹងចេតសិកនោះក្នុងគណៈនៃចេតសិកនោះកើតនឹងចិត្តណាក្នុងបណ្ដា45ចេតសិកនោះតើណាញោមចំណាត់តនទាំងប៉ុន្តែទៅរៀនផាត់ហើយចឹងចាំបើកមើលសាធិកុំឲ្យរំខានអូបងប្អូនយើងហ្នឹងហើយដូចទីហោនៅក្នុងទីនេះចឹងលោកដកហេតុ6ឧទាហរណ៍លោកលើកអញ្ញសមាណាចឹងអញ្ញសមាណាវាមិនមែនជាហេតុទេវាមិនមែនជាចេតសិកដែលទទួលហេតុទេប៉ុន្តែនៅពេលដែលអញ្ញសមាណានឹងទៅប្រកបជាមួយលោកមូលចិត្តវាមានហេតុ6ហ្នឹងមកប្រកបនឹងអញ្ញសមាណាហ្នឹងហ្នឹងហើយមកប្រកបនឹងអញ្ញសមាណាហ្នឹងអញ្ចឹងពេលដែលប្រកបនឹងលោភៈអញ្ញសមាណាចេតសិកហ្នឹងគឺមានលោភៈចេតសិក6ណានេះមួយគឺបាន2នៅក្នុង6ហ្នឹងបានលោភៈហេតុហ្នឹងមោហៈហេតុមកប្រកបជាមួយនឹងអញ្ញសមាណាហ្នឹងកន្លែងនេះនៅតែចេតសិកប្រកបនឹងចេតសិកតដែលគាត់បញ្ជាក់ថាគណៈណាដែលវាមានហេតុ2គឺគណៈនៃចិត្តហ្នឹងអូគណៈនៃចេតសិកហ្នឹងទៅប្រកបជាមួយនឹងចិត្តណាបានជាមានហេតុ2បើអញ្ញសមាណាហ្នឹងទៅប្រកបជាមួយនឹងមហាកុសលដួងទី1វាមិនមែនហេតុ2ទេវាហេតុ3តែក្នុងទីនេះលោកថាហេតុ2ក្នុងគណៈនៃការប្រកបជាមួយនឹងលោភៈមូលៈនៃចិត្តហ្នឹងអញ្ចឹងតួហេតុហ្នឹងមកប្រកបជាមួយនឹងចេតសិកក្នុងបណ្ដា45ហ្នឹងយក13ដួងមកនិយាយមុនក្នុង13ដួងហ្នឹងតើនេះញោមណាហើយលចោកិនប្រាប់តមនកេះចិនសូមប្រាប់មកទាំងអស់នេះតាំងពីហេរិកៈអនុត្តបៈឯងបានលោកបំបាយមករហូតដល់សាវនៈចេតសិកទៀតក្នុងបណ្ដា45ហ្នឹងឧទាហរណ៍តែសាវនៈចេតសិកនេះយកចេតសិកដែលជាតួហេតុមកប្រកបជាមួយនឹងខ្លួនយកលោភៈយកអលោភៈអតោសៈនៅក្នុងគណៈដែលប្រកបមួយញាណវប្បយុត្តអីចឹងទៅតោះទៅទៀតញោមណាទៀតដេកដៃមិនច្រើនដែរញោមជាងសុភាពណាអរគុណចាស់គ្រូបណ្ណាស្ងឡែងលោកចាស់ស្ងល់មិញដែរអគ្គហេតកហៈនៃដោយហេតុ5នៃហើយលោកគ្រូមក7នៃហ្នឹងចាស់គ្រូបណ្ណាឃើញដល់លេខ7ហ្នឹងលេខហ្នឹងវាលើមិញចាស់គ្រូតាមពិតតែ5ទេនេះអាត្មាបានបញ្ជាក់ម្សិលមិញហើយ
នឹងតារអញ្ាចងឹងអូនេះ5យកតែលេខ5មែនចាស់គ្រូនេះអេកហេតទ្វេហេតតេហេតបញ្ញាហេតឆាហេតកលែងហេតចុះឯកងលែងហេតុកៈហើយនឹងចតុហេតុកៈអត់និយាយទេនឹងក៏បញ្ជាក់ពាក្យឲ្យដឹងដោយសារចេតសិកវាអត់មានហេតុអញ្ចឹងគេចង់និយាយចេតសិកដោយអហូេតុអត់មានហេតុអត់និយាយអូកណាយល់ហើយអញ្ចឹងអាទី1និងអាទី6អត់និយាយទេអាទបីាន5កណាយល់អរគុណតោះយើងតទៀតយើងច័ន្ទឡាជើញោមច័ន្ទឡាច័ន្ទដាឯនំចាហិនដាច័ន្ទចន្ទាអូអាត្មាអូអាត្មាខំណាណាមកាគុណចាស់អឺអត់ស្មោះអរហ៊ានបើកមីដែរគុណចាស់កណាមានសំណួរអឺមួយដែរគុណចាស់កលែងអឺចែកអឺចែកហេតុកៈឬមួយក៏អឺចែកដោយនៃហ្នឹងគុណចាស់អាហ្នឹងអាចចាត់ចូលជាហេតុឬក៏បច្ចហេតុគុណចាស់ព្រោះយោហេតុខ្លួនឯងប្រកបទៅជាហេតុដែរអញ្ចឹងអាចជាហេតុទុកហេតហេតុហ្នឹងគដែឺរគុណចាស់នៅពេលដែលវាជាតួហេតុហ្នឹងអាហេតុហ្នឹងវាត្រូវនៃជាមួយនឹងចិត្តហ្នឹងហើយតែបើសិនជាយើងនិយាយពីចិត្តសឹកចិត្តសឹកព្រោះនៅក្នុងហ្នឹងព្រះអង្គសម្ដែងហេតុហ្នឹងគឺអង្គសម្ដៅយកតួហេតុខ្លួនឯងជាហេតុប្រកបមួយអកុសលហ្នឹងហើយអញ្ចឹងប្រកបជាមួយនឹងអកុសលឬក៏កុសលអញ្ចឹងបើសិគុនណជាចាហំេតុនេះវាប្រកបមួយកុសលក៏ជាហេតុក្នុងកុសលតែគុណអញ្ចឹងអាចចាត់ចូលជាមួយនឹងចិត្តសឹកបាននេះគុណចាស់បានតែជាមួយចិត្តទេគុណចាស់ហេតុអូមួយបានទីគណចិត្តគណៈអរគុណចាស់មួយគណៈមើលក្នុងនឹងទៅដូចជាចាត់ចូលជាមួយហេតុដែរព្រោះដោយសារគាត់ជាហេតុខ្លួនឯងហើយទៅប្រកបជាមួយនឹងហេតុអហេតុទៀតគុណចានឹងនេះគណៈអបពួកនៅក្នុងមេរៀនដែលយើងសរុបមកនេះគឺនេះសរុបមកនេះកុសលហេតុអកុសលហេតុនឹងវាដើរតួជាហេតុតនៅក្នុងកុសលហេតុហ្នឹងហើយអញ្ចឹងវាកើតនៅក្នុងកុសលហ្នឹងគឺកុសលចិត្តកើតហេតុអនញ្ឹចងឹងយ៉ាងឲ្យកុសលចិត្តកើតអញ្ចឹងកុសលចិត្តជាបច្ចយោបនៈហេតុហ្នឹងជាបច្ចយោបនៈនៃអហេតុហ្នឹងជាបច្ច័យញ្ញកុសលឲ្យកើតតអញ្ចឹងកុុសលហ្នឹងជាបច្ចយោបនៈនៃហេតុគណាហ្នឹងហើយអញ្ចឹងហអេញ្តុចឹហ្នងឹងมវัានញร៉วាบំវាញ៉ាំផលធ្វើឲ្យកើតគឺញ៉ាំកុសលអកុសលនិងអព្យាកតៈញ៉គាំណចាិត្តអើចឹងរាប់បានតែជាមួយចិត្តទេมันអាចរាប់ជាមួយចេតសិកបាននេះគុំចាស់អើហ្នឹងចិត្តសឹងចគិត្តណសឹងគុំគណបានយើងសួរថាចុះបើចិត្តសឹងចិត្តសឹងវាកើតគ្នាឯងកើតអត់ចិត្តបានទេថាមិនបានទេ
តែនឹងយើងចែកឲ្យដាច់ពួកក្នុងមេរៀនក៏លោកបានពន្យល់ដែរនៅក្នុងមេរៀនចេតសិកហ្នឹងមានក្រុមពួកចិត្តនិងចេតសិកនិងចិត្តហើយមានមួយក្រុមទៀតក៏លោកចែកចិត្តចេតសិកនិងចេតសិកសតចំណានអូនេះគណៈអបគុណគុនចាស់យល់ហើយអះណែញោមថាសួរញាតញោមអាឥឡូវសាម៉ោងទៅ39នាទីសាក់តេសតិចទៅថ្ងៃនេះយើងមិនបាច់តន់ចូលទេសប្តាហ៍ក្រោយយើងរៀនចូលមកដល់កិច្ចសង្ហៈយើងនឹងរៀនអំពីកិច្ចណាញាតញោមរំលឹកមេរៀនកិច្ចអីចឹងទៅចិត្តណាធ្វើកិច្ចណាចិត្តណាធ្វើកិច្ចណាឯដីថ្មអញ្ចឹងថាអញ្ចឹងថាមកសង្ឃហៈប្រហែលជា10ថ្ងៃអីហ្នឹងហ្នឹងហើយ10ឬ10ថ្ងៃជាងតិចតួចឥឡូវហ្នឹងរយៈពេលថ្ងៃនេះមកដល់ទល់ថ្ងៃនេះយើងរៀនបាន19ថ្ងៃទាំងថ្ងៃនេះអញ្ចឹងចាប់ពីសង្ឃហៈបាត់ហើយមិនតាន់អស់20ថ្ងៃផងអញ្ចឹងនៅសល់តែ4សង្ឃហៈទៀតបើយើងគិតថា4សង្ឃហៈទៀតមកសង្ឃហៈ10ថ្ងៃ40ថ្ងៃទៀតជាងមួយខែទៀតចាំបាត់នឹងតែ2ខែទៀតចឹងចាំលោកចាស់គ្រូកំសារៀនចេះចេះតើសួរទៅចេះច្រើនសឹងអីហ្នឹងមានអត់ចេះហ្នឹងយកមករងអីយល់ថឹកសួរទៅតាណាក៏ចេះដែរតាឥឡូវសាកឆ្លើយមើល8សំណួរណាច្រឡំអត់8ចេះសំតែណួរឆ្លើយត្រូវមកមនសា8នាទីតែមាត់ហ្នឹងទៅញ៉ៃ8សំណួរឯណាខ្ញុំបាត់សុភៅហ្នឹងសាកតេសបាត់សុភៅអ្នកគ្នាមើលហ្នឹងហើយចាំលើកដៃវាឆ្លើយចម្រុះគ្នាទៅគាត់តែលើកដៃទៅក៏ដឹងថាអ្នកចេះដែរណាបាច់ឆ្លើយចាំថ្មហៅឈ្មោះអាសំណួរសួរថាតើនៅក្នុងរូបភពមានហេតុប្រមាណនេះមើលអ្នកលើកដៃណាឆ្លើយលើកមុនហើយមុនញោមនាងតូចណាលោកម្ចាស់គុនហើយកុំអក្នុងរូបភពមានហេតុ3គុនចាស់មានអលោភៈហេតុអទោសៈហេតុនិងអមោហៈហេតុបាទសាធុមាន3ណាចាស់បាទតាទៅទៀតសំណួរតើព្រះសត្តាបានមានហេតុប្រមាណអ្នកលើកដៃញោមអោហៈវន្ធោគណៈសូមនមស្ការថ្វាយគោរពលោកម្ចាស់ព្រះសត្តាបានមានហេតុ6លោកម្ចាស់គ្រូទៀនត្រឹមត្រូវនៅអីទៀតតើវិហេតុកៈចិត្តមានប៉ុន្មានអ្វីខ្លះញោម
ណាលើកដែរញោមស្រីរតវិហេតកចិត្តមានវិហេតកចិត្តមានសែ8ចាវិហេតកចិត្តមិនមែនវិហេតកចេតសិកទេណាមាន22វិហេតកចិត្ត22លោកម្ចាស់ខ្មែរចំណោះអីខ្លះមិនរាប់ហ្មងវិហេតកចិត្តអីខ្លាំងចេះលោកម្ចាស់អត់ចាំផងមានហេតុពីរចិត្តដែលមានហេតុពីរបងទៅរត់ចិត្តហេតុពីររត់ទៅបងមានអកុសល10ដួងក្នុងអកុសលមាន10អកុសលចិត្តមាន10ដល់មោហៈហើយនឹងនៅក្នុងកាមសោភណៈអស់ណែចឹងហ្នឹងមាន20កម្មសវនៈ12មហាកសាយមញានបុព្វយុទ្ធណាបងមានកម្មយុទ្ធមាន12ចាសរុបតអស់បងពួកគ្នាតែអានគេណែមាន22លោកចាចាទៅតាទៀតសំណួរសួរថាឯណេចង់ផ្លេចសំណួររកអ្នកសំណួរឃើញអកិហេតកិហណន័យមានចេតសិកប្រមាណដែលមានហេតុ2អកិហេតកិហណន័យចេតសិកប្រមាណដែលមានហេតុ2ໄວខ្លះចេតសិកដែលរាប់ហើយមិនរាប់ទៀតមានហេតុ2ហាមបាត់មើលខ្ញុំឈុនហេងមានអ្នកក្លាហានតែម្នាក់ឯណាចំនួននេះម្ចាស់ខ្ញុំមិនអកៈឬក៏អកៈចាស់អកៈមាន9ចិត្តសត្វចាស់ក្រៅមានមោហៈមានតថេមេនេអ៊ីសាអច្ឆរិយៈកុច្ចចៈអលោកៈអតោសៈអមោហៈចាស់ក្រៅអឺតើវិញខ្ញុំចំណេញខ្ញុំបានសិក្សាមើលហ្នឹងហីអត់មើលទេអាហ្នឹងគណៈកត់យកមើលចាំចឹងស្មានអត់បើកគណៈមុននឹងគណៈមុននឹងរៀនហ្នឹងគណៈមើលយប់ឡើងគណៈអង្គុយមើលចាស់គ្រូឥឡូវគណៈចេះមកហេតុហ្នឹងដូចរឿងភាកយ៉ាងតាមដានអូចឹងក៏អកិហេតកិហណន័យដែលប្រកបដោយហេតុ5ចេតសិកដែលមានហេតុ5មកញោមណាបន្តលើកឲ្យលឿនចិត្តអស់មកហ្នឹងញោមបានធូរកណាសូមមកស្ការថ្វាយគំលោកម្ចាស់គ្រូចេតសិកដែលមានហេតុ5គឺមាន
បិតិមួយលោកម្ចាស់គ្រូសូមអរគុណវិបិតិកើតជាមួយទោសៈហេតុផងខមាអរគុណត្រូវអគ្គហេតគហណៈនៃតដែលមានហេតុ4កបដែលហេតុ4អរណាស់ចេះលើកដៃលឿនញោមបានធូរលើកដៃដែរមើលអ្នកផ្សេងម្ដងញោមស្រីរតន៍អត់មានចក្រើអសូរអង្គណាវិញអានបើមញញោមស្រីរតន៍បើមញញោមញោមស្រីរតន៍ថាម៉េចមិញអត់អត់មានលោកម្ចាស់ប្រកបដោយហេតុ4អត់មានទេអឺញោមបកកែមែនណាឆ្លើយត្រូវចាំកន្លែងអត់មានអានោកហេតកហណៈនៃម្ដងចេតសិកដែលមានហេតុ2មានមានចេតសិកច្រើនណាស់នេះខ្ញុំជន់ហែងទៀតណាលើកដៃម្នាក់មករាប់មើលកន្លែងនឹងច្រើនអាចក្រើនតែមានហេតុពីរមាន48យកចាក់គ្រូហើយច្រើនអឺមានចិត្តសឹកអាស័យ5នងរាប់មកណាហឯាប់អញីោមចាក់គ្រូអរាចាប់រាប់មិនចេះឲ្យលឿនផុតរាប់តែមិនតិចហើយឯងណាហាប់ចេះហ្មងអាចក្ររូាប់អត់ដក45រាប់បអងត់ដបកងដកម៉ែនអឺ48វា6ចោលវា7ណាបាទចក្រុហាប់ចេះហ្មងតែកណាអត់ចេះហាប់ដកផងណាចាំមិញចក្រុឲ្យហាប់មិញអញ្ញសមាណៈ3មកញ៉ោអើបាទចឹងអញ្ញសមាណៈ13ហើយនឹងអហេរកៈអនតបៈឲ្យទៅ3គេ16ដកអបូកនឹងទិដ្ឋិនឹងមានណា2ទៀតពី18 18បូក3ទៀតអ៊ីសាមច្ឆរិយៈបិយច3ទៀត21បូកថេនមធៈ2ទៀត25បូក22 45 45បូកចិត្តសឹក3ទៀតមិញចាក្រុងទាំងអស់48ណ៎អញ្ចឹងវិធីបូកលឿននឹង40អាមែនបូកលឿនណ៎នេះរៀងយើងបន្តិចអញ្ចឹងបើយើងកឹតលឿនយើងយកប៉ុន្មានយក40អាយក52ដកកណាយក52ដក52ដក4ទូហេដតុកបី7ចា17តាមបាទវិញចាក្រអត់ទេយកមួយដក42អាយក52ដក4ដដកក4នឹងវិជ័យកិច្ចដកមួយលោកដកលោភៈទោដកសៈ53នឹងវិជ័យកិច្ចាចាណាស់ណាស់2ដកដក4ម៉ែដក4 4លោកហើយសរសៃបើបើអញ្ចឹងប៉ុណ្ណឹងចាអាយើងដល់ម៉ោងហើយក៏ការបញ្ចប់នៅមេរៀនហេតុនេះដោយបរិបូរថ្ងៃសប្តាហ៍ក្រោយបន្តកិច្ចសង្ឃៈសំគូដល់ពេលវេលាប៉ុណ្ណេះគ្រូណាលោកចៅអត់សួរសំណួរតែចង់សួរអាហ្នឹងយើងរៀនពីហេតុហ្នឹងដើម្បីឲ្យដឹងកម្លាំងរបស់ចិត្តហើយនិងកម្លាំងរបស់ចិត្តសឹកមែនលោកចៅគ្រូឬក៏ណែឲ្យដឹងអូម្យ៉ាងឲ្យដឹងពីកម្លាំងរបស់ចិត្តម្យ៉ាងទៀតឲ្យដឹងអំពីបច្ច័យរបស់ធម៌ពាក្យថាគ្នហេតុហ្នឹងវាជាធម៌
ជាសភាវៈដែលញ៉ាំងផលធម៌ឲ្យកើតណាតាអញ្ជើញញោមផ្សាយមេត្តាទៅចោលសាធុសាធុសាធុខ្ញុំប្រករណាសង្គ្រប់អរគុណលោកចាស់ហើយគណៈសូមអញ្ជើញលោកគ្រូអ្នកគ្រូឬបងធម្មកល្យាណមិត្តលើកហាត់ប្រណម្យផ្គុំអញ្ជលីនមស្ការសូមកម្មាទោសចំពោះព្រះគុណព្រះពុទ្ធព្រះគុណព្រះធម៌ព្រះគុណព្រះសង្ឃដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បំផុតពុទ្ធេយោខលិតោទោសោពុទ្ធោខមេ